ថាតើខ្ញុំសុំមិនគាត់ផ្ញើឲ្យមើលនិយាយរួមជាខូចដែរយើងអ្នកសុំគេមើលគេសួរខ្ញុំថាសង្សារខ្ញុំហ្នឹងឲ្យដែរឲ្យខ្ញុំមើលអត់និយាយរួមទៅតាំងពីខ្ញុំចេះនិយាយគ្នាមួយគាត់ក៏ដែរឲ្យខ្ញុំមើលរបស់គាត់ទេហើយអឺតាំងពីនិយាយគ្នាមកបើគាត់ចង់ស៊ីអារម្មណ៍ខ្ញុំគាត់ប្រើតែ sticker ទេប៉ុន្តែឥឡូវហ្នឹងពួកខ្ញុំមានណា sticker personal ទៀតឥឡូវថាពួកខ្ញុំថតវីដេអូថតអីមួយគ្នានេះខ្ញុំកាត់យកទៅធ្វើ sticker ដល់ពេលអញ្ចឹងទៅខ្ញុំមាន sticker ផ្ទាល់ខ្លួនពេលខ្ញុំចង់ស៊ីអារម្មណ៍គាត់ខ្ញុំផ្ញើ sticker ពួកខ្ញុំទាំងពីរនាក់ទៅខ្ញុំស៊ីអារម្មណ៍គាត់បានហើយហើយសួរថាតាំងពីនិយាយគ្នាមកដល់ឥឡូវអឺគាត់ដាក់ផ្ញើឲ្យមើលអត់អឺបើគាត់ផ្ញើខ្លួនឯងអត់ដែរទេតែគ្រាន់ថាតើតើខ្ញុំសុំមិនគាត់ផ្ញើឲ្យមើលនិយាយរួមជាខូចដែរយើងអ្នកសុំគេមើល